មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈនៃព្រះរាជណាចក្រកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំព្រះករុណាគុណម្ចាស់ព្រះធេរានុថេរៈគ្រប់គ្រងព្រះអង្គដែលព្រះអង្គកំពុងនៅគង់នៅក្របអារាមដ្ឋានទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាមួយលើក៏សូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជាទីរាប់អានថ្ងៃនេះគឺថ្ងៃអាទិត្យ9កើតខែមករាឆ្នាំចោសង្ឃរដ្ឋសាពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី16ខែធ្នូឆ្នាំ2018កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវិលត្រឡប់មកដោយសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់រាត្រីចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ12ស្ថានីយ៍វិទ្យុហើយនឹងមួយ Facebook YouTubeផងដែរចំពោះវិទ្យុទាំង12មានទី1 Fresh FM 87.70 MHz ភ្នំពេញទី2 One FM 91 MHz កំពង់ចាមទី3 ទន្លេ FM 102.5 MHz សៀមរាបទី4 សុខា FM 89.30 MHz តាកែវទី5 សិរីពលី FM 103 MHz កំពតទី6OMTV FM 93.70 MHz ត្បូងឃ្មុំទី7សន្ទុក FM 96.30 MHz កំពង់ធំទី8មហាសាល FM 97.50 MHz ណា50 MHz ស្វាយរៀងទី9ទី10ទី11និងទី12គឺ Intel FM មានខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់ហើយនិងខេត្តព្រះសីហនុក្រៅតែអំពីវិទ្យុទាំង12នេះយើងតែងតែធ្វើការឡាយបន្តបន្ទាល់តាមផេកហើយនឹង YouTube ដែលមានឈ្មោះថាកម្មវិធីពោជ័យជីវិតផងដែរចំពោះរាត្រីនេះគឺថ្ងៃអាទិត្យជាទូទៅសុខសៅអាទិត្យយើងផ្ដល់ឱកាសឲ្យកណ្ដាលគុណចាស់ញាតិញោមបងប្អូនយើងជាអ្នកស្ដាប់និងចូលរួមឲ្យបានច្រើនក្នុងការបញ្ចេញមតិយោបល់សាកសួរជាសំណួរជាពិសេសគឺអ្នកដែលមានមតិបតុយតើលើអ្វីដែលគិតថាពួកយើងកម្មវិធីយើងលើកឡើងខុសដោយឡែកទៀតរាត្រីនេះគឺខ្ញុំកណ្ដាលអាភិបធ្វើការឡាយចាញ់ពីទីរួមខេត្តបាត់ដំពីទីរួមខេត្តកំពង់ចាមគឺនៅវិសុខ One FM ដែលមានការចូលរួមជាមួយនឹងបងរិទ្ធផងដែរអញ្ចឹងរាត្រីនេះបានពីអង្គពីអង្គញាតិញោមតែមើលតាមការឡាយឃើញពីអង្គហើយដោយសារខ្ញុំកណ្ដាលអាភិបមកសម្ដែងធัวនៅទីនេះទៅក៏ធ្វើការឡាយពីនេះទៅទៅវិញមិនទាន់ទេចប់ហើយបានបន្តទៅទៀតហើយមិញហ្នឹងលោកប្អូនហួររតនៈឆ្លៀតមកជួបបានបន្តិចចង់បបួលទៅចូលរួមការអតីតមេគុនខេត្តកំពង់ចាមយើងនេះដែលទើបនឹងសើបានផេជាមួយខេហ្នឹងការជួបសួតមុនថ្ងៃហ្នឹងហើយចូលរួមថ្ងៃហ្នឹងនិយាយទៅចូលរួមថ្ងៃហ្នឹងញាតិញោមណាតនេកណ្ដាលគុណចាស់ណាតនេមកជួបសួតមុនផងហ្នឹងហើយហើយមានផ្ទះមានសម្បែងស្អីក្មេងអីល្អអញ្ចឹងអញ្ចឹងអញ្ចឹងទៅប៉ុណ្ណឹងចូលចង់ទូអកោញាតិញោមតែមុននឹងផ្ដល់ការជួបនៅការហ្នឹងទៅបងរិទ្ធសិនខានឡើងច្រញយូរហើយអញ្ចឹងបងមានអីដើម្បីធ្វើចំណាប់អារម្មណ៍ខាងដើមផ្ដល់ឱកាសឲ្យញាតិញោមអញ្ចឹងសូមអញ្ជើញបងសូមអរគុណបងជាបឋមខ្ញុំបាទខ្ញុំកណាសូមក្រាបថ្វាយបង្គំគុណនិងសូមជម្រាបសួរដល់ពុកម៉ែបងប្អូនមីមីងទាំងអស់ដែលតែងតែតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតជារៀងរាល់ត្រីរាត្រីហើយខ្ញុំបាទថ្ងៃនេះមកថ្មីម្ដងទៀតហើយបាទនិយាយមានបងប្អូនខ្លះឃើញអត់សក់អញ្ចឹងថាយើងទៅមិនសឹកហើយតែមើលទៅមួយរយៈនេះខ្ញុំបានមានការរវល់មិនបានឡើងចូលរួមកម្មវិធីផ្សាយជាមួយនឹងគុណអញ្ចឹងមួយរយៈធំនេះគុណបច្ចុប្បន្នគាត់ហួងមានមួយអង្គឯងអញ្ចឹងថ្ងៃនេះខ្ញុំបាទមកជួបឡើងជាកម្មវិធីជាថ្មីម្ដងទៀត
ព្រោះមួយរយៈធំខ្ញុំអត់នឹងរវល់ច្រើនអញ្ចឹងមិនបានឡើងឡាយនៅកម្មវិធីផ្ទាល់ទេហើយមួយរយៈនេះដែរក៏មានពពួកបិសាចខ្មោចអីក៏ទៅងើបមកដែរងើបមកបដិកម្មជាមួយនឹងក្រុមការងាររបស់យើងនិងក្រុមយើងដែរអញ្ចឹងឃើញថាព្រះអង្គច្បាស់ជាមួយរយៈធំនឹងមានខ្មោចឯនឹងបិសាចឡងច្រើនអញ្ចឹងថ្ងៃនេះខ្ញុំបាទចូលរួមថ្មីជាម្ដងទៀតអញ្ចឹងមកជួយតបតជាមួយនឹងពពួកបិសាចដែលគេតាំងខ្លួនថាគេជាដែរជាមនុស្សមកជួយដល់ប្រជាពលរដ្ឋដែលគេជាបិសាចសោះគេបតាំងខ្លួនគេថាគេជាមនុស្សល្អមកជួយដល់ប្រជាពលរដ្ឋលោកយាយលោកតាពិសេសនោះគឺគេបានប្រឡប់គេបានក្លែងខ្លួនថាគេនឹងជាមនុស្សល្អណាជាអ្នកជួយដល់ប្រជាពលរដ្ឋការពិតទៅនៅពីក្រោយខ្នងយើងអត់ដឹងមើលអត់ឃើញលោកយាយលោកតាខ្លះគាត់មើលអត់ឃើញទេណាមើលអត់ឃើញមនុស្សប្រភេទនេះទេដែលជាប្រសងខ្លះថាលោកណាស្អប់ណាស់អំពើអាក្រក់ណាដើរទៅទៅគេមនុស្សដែលមិនចេះទៅគេនឹងហើយដែលជាមនុស្សដែលមិនចេះស្អប់អំពើអាក្រក់មនុស្សដែលទៅគេបើជាមនុស្សដែលស្រឡាញ់អំពើល្អអញ្ចឹងដូចមានមួយរយៈនេះតាមខ្ញុំកណាស្ដាប់មកច្រើនគេមានប្រតិកម្មទៅនឹងកម្មវិធីពោជ័យជីវិតថាជាកម្មវិធីមួយអាក្រក់កម្មវិធីមួយពុករលួយយ៉ាងម៉េចគេចេះតែចោតឲ្យគ្មានមូលដ្ឋានគេចោតកម្មវិធីពោជ័យជីវិតថាជាកម្មវិធីមួយជាកម្មវិធីរបស់ក្រុមមនុស្សអាក្រក់ហើយមានលោកយាយលោកតាបងប្អូនគិតមើលបន្តិចមើលពិចារណាមើលពាក្យសម្ដីរបស់ពួកគេមើលជាពិសេសនោះក្រុមរបស់អីកម្មវិធីបសុរបស់អីឈ្មោះគេបរោះទៀតឈ្មោះសួនសន្តិភាពល្អតែឈ្មោះហេតែកំណត់អាក្រក់ណាព្រោះអីមួយរយៈនេះខ្ញុំបាទហ្នឹងក៏តាមដានមើលតំណរបស់មើលការឆ្លើយឆ្លងរបស់ប្រតិជនសួនសន្តិភាពដែលព្រះអង្គមានសង្កេតថាព្រះអង្គស្អប់អំពើអាក្រក់ស្អប់អ្នកជេរជាពាក្យជេរជាស្ត្រូវរបស់ព្រះសង្ឃប៉ុន្តែនៅពីក្រោយខ្នងរបស់នៅពីក្រោយខ្នងយើងជេរដូចភ្ជុំជេរសាហាវជាងស្អីទៅទៀតហើយនៅចំពោះមុខពសុវិញនិយាយអលួយណាដើម្បីឲ្យតាក់ទាញលោកយាយលោកតាបងប្អូនថាគេជាមនុស្សល្អការពិតណាលោកយាយលោកតាមើលមិនឃើញអំពើអាក្រក់សោះមើលមិនឃើញមនុស្សអាក្រក់បែបនឹងដែលតែងតែនាំលោកយាយលោកតាដើរណាធ្វើបុណ្យនេះបុណ្យនោះនិយាយអលួយនេះចំពោះនៅមុខពសុខដើម្បីអីដើម្បីតែលៀបសការៈរបស់គេនឹងហើយគេចោតប្រកម្មវិធីពោជ័យជីវិតថាជាកម្មវិធីណាក្រុមមនុស្សអាក្រក់ក្រុមថ្មើរអីអញ្ចឹងទៅហើយបងប្អូនមានមីងលោកយាយលោកតាពិចារណាលើចំណុចនឹងតិចທາງក្រុមកម្មវិធីពោជ័យជីវិតនឹងជាក្រុមចេះតែដើរទៅគេណា
អ្នកដែលទឹះនឹងហើយដែលជាអ្នកដែលស្រឡាញ់នៅអំពើល្អណាអ្នកមិនទឹះមិនខ្វល់ពីអ្នកដទៃខ្វល់តែខ្លួនឯងអ្នកនោះជាចិត្តមនុស្សដែលមិនចេះស្រឡាញ់អំពើល្អទេតែគេធ្វើល្អណាលួយលួយនៅពីមុខអញ្ចឹងទៅហើយពីក្រៅខ្នងមិនសំដីគេស្ដាប់សំដីលោកអីឈ្មោះតែព្រោះនោះឈ្មោះប៉ុន្តែមើលសួនសន្តិភាពអីនៅពីក្រៅជេរនោះជេរខ្លាំងយ៉ាងប្រសក់ទៅទៀតណាហើយមួយទៀតដែលមានធម្មកថាល្បីរបស់លោកយាយលោកតាដែលតែងតែធ្វើឲ្យលោកយាយលោកតាខ្លះសោកអាក់អាយណានៅពេលដែលលោកទេសពិសេសនោះគឺអីលោកឆើតនោះលោកចន្ទថាតែគេពិនហៅខ្លួនគេថាជាអាឆើតមើលទេសមួយក្រែណាដែលលោកលោកឆើតហ្នឹងមិនដែលនិយាយពីរឿងលុយនិយាយពីរឿងលុយហើយប្រមាថលោកយាយលោកតាបងប្អូននៅទីនោះដែលស្ដាប់ហើយគេប្រមាថប៉ុណ្្នឹងហើយនៅសោកឲ្យទៀតលោកយាយខ្លះសោកឲ្យហីទឹកមាត់ប៉ុណ្្នឹងហើយនៅតែមើលមិនឃើញនៅអំពើអាក្រក់តើកន្លែងណាទៅដែលជាពធមេរៀនរបស់ប្រពន្ធដែលលោកលំឆើតនឹងទេសនាឲ្យលោកយាយលោកតារាល់ក្រែនោះណាដោយការពីថ្ងៃមុននឹងខ្ញុំកណាស្ដាប់ដែលលោកលំឆើតនឹងលំឆើតទេសនៅខាងកំពង់ស្ពឺលោកថាម៉េចថាអាត្មាមិនខ្វល់ទេអាត្មាខ្វល់តែរឿងគ្រួសាររបស់អាត្មាធ្វើម៉េចរោលុយយកមកសង់ផ្ទះឲ្យម្ដាយគេដែលជា100,000 ដុល្លារអញ្ចឹងមានន័យថាម៉េចមានន័យថាគេបួសហ្នឹងគេមិនបានបួសមកដើម្បីជាសាវករបស់ព្រះអង្គជាអ្នកនាំមេរៀនរបស់ព្រះអង្គមកដល់ប្រហັດប្រាប់ដល់លោកយាយលោកតាទេគេបួសនេះបួសតែជាមុខរបរនៃការរោស៊ីរបស់គេទេគេខ្ជិលរោស៊ីធ្វើអាជីវកម្មណាវាលំបាកវាខាតចឹងបួសទៅមានខាតអីទេណានិយាយក៏ផ្លុកក៏ផ្លែងពី3ម៉ាត់ទៅប្រមាថលោកយាយលោកតាទៅណាបានលុយស្រួលប៉ុណ្ណឹងហើយយ៉ាងម៉េចហើយលោកយាយលោកតានៅតែមើលមិនឃើញមនុស្សនៅតែគ្រប់ត្រអញ្ចឹងបើសិនជាលោកយាយលោកតាពូមីងតែគ្រប់ត្រប្រសងបែបហ្នឹងមានន័យថាលោកយាយលោកតាក៏ចូលរួមនៅអំពើអាក្រក់ដែរហើយមួយទៀតហើយលោកថ្ងៃមុនស្ដាក់លោកឡុងឆើតថាមើមានយាយម្នាក់នោះដាក់ការលោកនៅដើរបិណ្ឌបាតយាយម្នាក់នោះដាក់បាតអលឹកពេលដាក់បាតអលឹកហើយហ្នឹងយកអលឹកទៅដល់វត្តពុះអលឹកមកអលឹកខ្ចីអលឹកនោះអត់ឆ្ងាញ់អត់ផ្អែមចង់តែយកអាលឹកទៅបោកមុខផ្ទះយាយនឹងឲ្យណាណៃម្ដងមើលចេតនាមើលចិត្តរបស់លោកមើលចេតនាទៅដែលជាតែថាថាថាលោកទៅជាប្រសងទៅមើលសម្ដីរបស់លោកឡុងឆើតនឹងមើលហៅឡុងចន្ទថាហ្នឹងហើយគេថា
ឡងចន្ទថាមិនសមជាលោកទេម៉េចហ៊ីមិនសមជាលោកអ្ហ្មិចនិយាយដូចអីនិយាយដូចអឺនិយាយដូចឡប់ម៉េចនិយាយដូចឡប់មិនសមជាលោកម៉េចគេបួសអឺ15 16ព្រះវស្សាអីម៉េចក្រាន់តែបួស15 16ព្រះវស្សាហ្នឹងសិតតែលោកអីយ៉ាងម៉េចសពជាលោកណាហើយលោកយាយលោកតាគិតមើលមើលចំណុចហ្នឹងអាដែលលោកឡុងឆើតហ្នឹងចេះតែបោកលោកយាយលោកតាបានរហូតឲ្យតែលោកយាយលោកតាមិនបានគិតពីពិចារណារឿងហ្នឹងជាចំណុចដែលលោកតាលោកយាយហ្នឹងពិចារណាមើលឲ្យតែគេទេសមកដឹងតែក្រាបស្វាយមកគុំមិនដឹងថាលោកឬមិនលោកនិយាយអីក៏ដោយឲ្យតែនិយាយឲ្យតែអាឡុងឆាតនឹងនិយាយដឹងថាអូព្រោះណាស់ព្រះអង្គទេសនាព្រោះណាស់កន្លែងណាទៅតែព្រោះឡុងឆាតនឹងព្រោះឲ្យតែនិយាយស្អីក៏ព្រោះដែរឡុងឆាតនឹងនិយាយចេះសោះក៏ព្រោះដែរលើព្រះអង្គទេសនាព្រោះណាស់មើលមើលហើយលោកយាយលោកតាមើលមើលពិចារណាបន្តិចបើសិនជាលោកយាយលោកតានៅតែចូលរួមគាំទ្រនៅប្រសងបែបបែបហ្នឹងមានន័យថាលោកយាយលោកតាហ្នឹងហើយជាអ្នកចូលរួមបំផ្លាញពុទ្ធសាសនាបំផ្លាញពុទ្ធសាសនាដោយមិនដឹងខ្លួនទេលោកយាយលោកតាពិចារណាតិចតើខ្ញុំកណាសូមចូលរួមប៉ុណ្ណឹងសិនគុណអរគុណអរគុណច្រើនចំពោះការចូលរួមចំណុចខាងដើមរបស់បងរិទ្ធដែលបានលើកឡើងតាក់ទងការចង់បង្ហាញដល់ញាតិញោមបងប្អូនស្រីប្រុសហើយជាពិសេសយេតាឲ្យយល់ឲ្យឃើញអំពីលក្ខណៈនៃបុគ្គលខូចឲ្យខ្លះខ្លះចឹងទៅមិនមែនថាឲ្យតែបួសសិតតែលោកទាំងអស់នោះទេហើយរឹតតែពិសេសទៀតហ្នឹងគឺអ្នកដែលខូចហើយអ្នកដែលរស់ស៊ីនៅក្នុងពុទ្ធសាសនាដោយយើងទូឱកាសឲ្យញាតិញោមអញ្ចឹងនៅថ្ងៃនេះយើងនៅតែផ្ដល់ឱកាសញាតិញោមច្រើនដែរយើងចាប់ផ្ដើមទទួលញាតិញោមមកទៅកម្មវិធីពោជ័យជីវិតចម្រើនពរចម្រើនពរញោមអត់មកសុំរំលឹកញាតិញោមថាបិទទេវិញណាបិទវិញថាញាតិញោមពេលដែលទូរស័ព្ទចូលហើយស្ដាប់តាមទូរស័ព្ទព្រោះតែយើងចាប់ផ្ដើមទទួលហើយយើងតន្លើងមីកសឺទៅឲ្យញាតិញោមដាក់សំឡេងអាត្មាឲ្យស្ដាប់វិញដែរអញ្ចឹងអាត្មាអៀសខ្លួនណាស់អាត្មាអៀនណាស់ញោមអត់ដឹងថាអៀនមិនទេមើលទៅបើញោមនៅកន្លោះទៅញោមដឹងថាអៀននឹងមិនតែបើញោមមិននៅកន្លោះទេបាក់ដែរហ្នឹងម្ដងទៀតកម្មវិធីពោជ័យជីវិតចម្រើនពរញោមបាត់វិសុខចោលសិនណាញោមស្ដាប់តាមកម្មវិធីពោជ័យអន្តរាសម្បត្តិគាត់ជាលើកទី2ហើយចាំទទួលអ្នកបន្តទៀតខ្ញុំសូមកុំឲ្យមានការរំខាននៅពេលដែលខ្ញុំទូរស័ព្ទចូលណាកម្មវិធីពោជ័យជីវិតចម្រើនពរចាចម្រើនពរខ្ញុំហៅទូរស័ព្ទពីខាងណាមកតើអញ្ចឹងទៅទទួលថែមមួយទៀតចម្រើនពរខ្ញុំហៅទូរស័ព្ទពីខាងណាមកស្ដាប់តាមមសុខស្ដាប់តាមមសុខស្ដាប់តាមទូរស័ព្ទបិទចោលមួយទៀតសិនញោមនៅតែអត់មែនស្ដាប់គ្នាបានញោមកុំឲ្យមានការរំខានញោមចម្រើនពរទូរស័ព្ទមកគូជើងគ្នានិយាយមិនម៉ាត់ចឹងទៅមកគូជើងប៉ុន្តែ
អត់ដឹងអ្ហ្មងនៅពេលដែលយើងទទួលគាត់អត់បដិអារម្មណ៍មកស្ដាប់វិសុខខ្ញុំស្ដាប់តាមទូរស័ព្ទកុំស្ដាប់តាមវិសុខតែខ្ញុំស្ដាប់តាមវិសុខគឺមានការយឺតយ៉ាវបន្តិចហើយអញ្ចឹងមកទទួលបន្តទៀតកម្មវិធីពោជ័យជីវិតចម្រើនពរអត់ជឿមែនខ្ញុំអត់ជឿមែនអីអត់មកនិយាយមែនណានេះម៉ោងហ្នឹងអត់មកនិយាយមែនណានិយាយប្រាប់ថាឲ្យស្ដាប់តាមតាមទូរស័ព្ទអត់មានស្ដាប់តាមវិសុខទេតែខ្ញុំស្ដាប់តាមវិសុខអត់លឺអត់និយាយទួនគ្នាឡើយចម្រើនពោចម្រើនពោខ្ញុំចម្រើនពោចម្រើនពោខ្ញុំមកបិទនេះបើខាងក្រៅវិញក្រែងលោអត់លឺចម្រើនពោខ្ញុំកណាមកកណាខ្វាយកុំកូនចាស់កណាទៅពីខាងស្ទឹងតែងកំពង់ធំទៅហើយកណាចង់ចូលរួមជាមួយគាត់បោះសាប់ថាបើសិនជាយើងចូលក្នុងវិសុខយើងកុំស្ដាប់តាមវិសុខវាយឺតមុខខែជាយូរដែរតែមួយនាទីអីយើងថាដាក់តាមទូរស័ព្ទទៅនិយាយទៅរ៉ាយទៅហ្មងទៅហើយបានតែលេងវាចេញតាមក្រោយឯងកុំចាំស្ដាប់តាមវិសុខគឺអត់បានទេគឺថាវាខុសគ្នាឆ្ងាយមែនទេអញ្ចឹងថាអត់ទេចូលនឹងកុំឲ្យស្ដាប់តាមវិសុខស្ដាប់តាមទូរស័ព្ទលោកតាលោកយាយនឹងទៅហើយនិយាយទៅចូលក្នុងវិសុខហើយកណាមានតែប៉ុណ្ណឹងឯងហ្នឹងចម្រើនពូលីហ្នឹងហើយចម្រើនពូលីហ្នឹងហើយប្រហែលជាគាត់អាចស្ដាប់បានហើយភាសាហ្នឹងញាតិញោមមុនញាតិញោមមកអាត្មាចង់រំលឹកបន្តិចអាត្មានៅរាត្រីនេះនៅផ្សាយចេញពីខេត្តកំពង់ចាមគឺមានពីរអង្គពីរអង្គជាមួយបង្រិតប្រហែលថ្ងៃគិតទៅបង្រិតចង់ពីរសប្ដាហ៍នេះអត់ទាន់មានពេលទំនេរចប់ពីបុណ្យម្ដាយបុណ្យសម្ដាយខ្លួនអស់រយៈពេល7ថ្ងៃត្រឡប់ដល់ភ្នំពេញ3ថ្ងៃជាប់គឺជូនខ្ញុំកណ្ដាលអាភិបនឹងទៅសម្ដែងធររហូតម្ដងថ្ងៃហ្នឹងជាដើមអញ្ចឹងចម្រើនពរទៀតចម្រើនពរញោមបែរជាមកពីឌុយនេះមើលទៅអាម៉ាដកចាញ់ហើយដកឌុយសាថ្មីមួយទៀតចម្រើនពរចម្រើនពរញោមចម្រើនពរអត់លឺទេអឺសូមអធិស្ឋានអាត្មាទទួលម្ដងនេះបើស្វីខើខាងក្រៅវិញញោមព្រោះប្រហែលជាឌុយនឹងអត់ដិតគ្នាអត់ដិតគ្នាអត់ដិតអញ្ចឹងញោមអាចទូសាប់បន្តចុះអាត្មាទទួលហើយបើសំលេងខាងក្រៅវិញនឹងហើយដល់ពេលអញ្ចឹងទៅមួយរយៈនឹងបានគាត់ជូនដល់គាត់ជូនទៅមធ្យោបាយការធ្វើដំណើរវាលឿនបន្តិចដែរញោមបានឡានគាត់នឹងចាក់តែសាំងចម្រើនពោហៅទូសាប់ពីខាងណាមកឡូលើអត់ញោមហៅទូសាប់ពីខាងណាមកតែខាងលើលើហៅមកពីណាមកញោមឡូអេមកលើតាលឿមមែនឡូណាឡូហឹមតែអញ្ចឹងទៅមកបាត់ទៅទទួលមួយទៀតចម្រើនពោបាត់ត្រង់ទៀតទៅញោមអត់មកឆ្ងល់ដែរមិនក៏មានអ្នកខ្លះស្ដាប់បានអ្នកខ្លះស្ដាប់មិនបានឧទាហរណ៍ដូចអ្នកមកពីស្ទឹងសែនមិញគាត់ស្ដាប់បានដល់ពេលគាត់ស្ដាប់បានអញ្ចឹងទៅជជែកគ្នាបានទៅមកប្រាវស្រួលទៅដល់ពេលនេះអត់មកបើសំលេងចេញក្រៅអស់ហើយចម្រើនពោញោមអ្នកខ្លះស្ដាប់បានអ្នកខ្លះស្ដាប់មិនបានឧទាហរណ៍ដូចអ្នកមកពីស្ទឹងសែនមិញគាត់ស្ដាប់បានអាត្មាបើសំឡេងថាបើក្នុងទូថាប្រាប់ហើយថាឲ្យស្ដាប់តាមវិសុខឥឡូវអាទទួលសិនទូឲ្យញាតិញោមស្ដាប់អាត្មាមកទទួលសិនបើអញ្ចឹងទេយើងពិបាកនឹងទៅមុខមកម៉ែងនេះលោកប្អូនរតនៈលោកឆ្លៀតមកជួបបន្តិចហើយក៏
លោកសួរថាមានបានទៅសូត្រមន្តអតីតមេគន់ខេត្តកំពង់ចាមការចូលរួមការថ្ងៃហ្នឹងប្រសើរបានផែនមួយខែហ្នឹងណាចាំបានខ្ញុំកាលណាស្មារតីហើយឬក៏ដោយបង្រឹតគាត់បានលើកឡើងអញ្ចឹងគេបួសដើម្បីរកលុយបើតាមខ្ញុំកាលណាស្មារតីនៅចាំថ្ងៃទីថ្ងៃដែលថ្មមកបុណ្យម្ដាយបងដូចថ្ងៃទីប្រហែលបងថ្ងៃទី6ស្មារលើកឡើងទីនេះ7អ្នកបួស6យ៉ាងអ្នកបួស6យ៉ាងគេបួសដើម្បីរកលុយហើយបើអត់លុយទៅការកើតតែអីឧទាហរណ៍អញ្ចឹងយើងសាកពិចារណាមើលព្រោះកាលណាបើយើងនិយាយធម្មតាបើខែទ្រូលុយណាបានការចម្រើនដាច់ទៀតបាត់ហើយញោមអើយចម្រើនពូហៅឡូបងចាចម្រើនពូហៅទូរស័ព្ទពីខាងណាមកខាងណាចង់ចូលរួមបន្តិចជុំជាកំណាបន្តិចមកពីខាងណាញោមមកពីខាងណាពូទៅប្រមត់ទៅអូមិនមត់តោះអញ្ជើញចុះនៅជិតគ្នាទេឥឡូវហ្នឹងកណាចង់ជួយថាជាខាងដូចខ្លួនចាស់ថាយើងខាងខ្លាំងបែបដូចងដូចមិនថាដែលខាងក្រៅផ្អែមរងមុខជួយដូចនេះត្រង់ហ្នឹងខ្ញុំចង់ចេតនាចង់ចូលរួមមិនទៅថាខាងនេះគេឲ្យថាសម្ដែងខ្លួនទៅយ៉ាងតើអញ្ចឹងទៅសម្ដីគាត់ពោះជាបងសាបានស្ងៀមកំពុងចាមដូចគ្នាមិនសាំបានសម្ដីស្ដាប់សម្ដីក៏អត់ច្បាស់កណាក្ដៅគាត់ចង់បានតែមិនចង់អីថាកាន់ទូរស័ព្ទប៉ុណ្ណឹងហើយអត់ស្ដាប់បានទៀតបិទបន្ទប់និយាយណាស្ដាប់បានគុំចាស់ស្ដាប់បានសម្ដីអីគេមិនស្ដាប់សុំម្ដងទៀតមើលសម្ដីធัวពោះយកអូសម្ដីធัวពោះយកហ៎កណាកណាហ្នឹងហើយសម្ដីធัวពោះយកច្រកចេះឆ្អែតអញ្ចឹងមានអីទៀតអស់ហើយគុំចាស់អញ្ចឹងនោះហើយចម្រើនពូលីចម្រើនពូលីអត់ថាទទួលញាតិញោមយើងបន្តទៀតចម្រើនពូចម្រើនពូញោមចម្រើនពូខ្ញុំចូលរកសិកាខ្ញុំស្ដាប់តាមទូរស័ព្ទរបស់អ្នកសិកាផ្សាយគុំគុណក្នុងទូរស័ព្ទស្ដាប់តាមទូរស័ព្ទនោះខ្ញុំកុំស្ដាប់តាមវិទ្យុអីពូឥឡូវមានអីខ្ញុំស្ដាប់តាមគុំស្ដាប់តាមខ្ញុំហៅទូរស័ព្ទពីខាងណាមកណាទៅពីកំពង់ស្ពឺទៅនៅខាងភូមិស្ពឺអាវៀគុនតើមានអីចូលរួមសូមអញ្ជើញខ្ញុំ3នាទីខ្ញុំបណ្ដាសូមចូលរួមបន្តិចអញ្ជើញទៅកន្លងនេះតែបានអត់មានចំណូលអីតែគាត់ថាយើងតាក់ថ្ងៃរយោមកជឿមានបញ្ហាអត់ទៅលឿនគុំថ្ងៃហ្នឹងខាង fresh មែនកណាអត់ទៅលឿនខាងយើងចែកឡាលូនោះស្ដាប់យ៉ាងហ្នឹងយូរដាក់យើងទៅដាក់យើងទៅតែគាត់ថាចង់ជឿរ៉ាចង់មានតែយំបន្តិចដែរតែអីតាក់ថ្ងៃមូលហេតុអីដែរតែទៅរត់យើងយូរទៅបានតែពេលយ៉ាងការប្រកបរបស់ធម្មកិច្ចឡើងក្នុងស្រុកយើងតាប់ថ្ងៃគាត់ប្រឡប់ធម្មកិច្ចខ្លួនឯងដើម្បីធ្វើម៉េចឲ្យធម្មកិច្ចក្នុងស្រុកអត់មានពិចារណាថាតើអ្នកសម្ដែងផងយកមេរៀនប្រពុតមកនៅសត្វតាឯកជនគាត់និយាយឆាកដល់ផ្លែងគាត់និយាយពីការវិញសោសបាយយកមកទៅជួយចិត្តដល់ចាក់ខ្លួនឯងតាប់ថ្ងៃតែមេរៀនព្រះអង្គដែលទឹកលើកទឹកឲ្យទៅឲ្យយើងមកសត្វតាដើម្បីធ្វើម៉េចឲ្យមនុស្សប្រកបចិត្តដើម្បីឲ្យការប្រយោជន៍ទី
ដល់ពេលសប្ដាហ៍នេះទឹកបោះចាប់យើងអត់ទេគាត់ទឹកគាត់អាណាសម្ដែងនេះសម្ដែងអាចតែធំសិក្ខាក្នុងទឹកណែអាណាល្បីខាងឆាក់កផ្សេងខាងលេងចោលចានហ្នឹងគាត់បោះចោលទឹកមាត់ដល់ខ្លះតែណាខ្ញុំជាទឹកខ្ញុំមិនអាចតាមដាននេះសប្ដាហ៍នេះគាត់មកទឹកនៅស្រុកយើងដូចជាគាត់មកទឹកមួយចំនួនដូចជាអាឡេងលោកឯងតែកូនលំចន្ទាក្ដីដូចជាហ៊ីជរមក្ដីយើងពិចារណាមើលមិនចំនឹងចង់ទៅសម្ដែងព្រះធម៌ចឹងទេចំណែកយើងបានថាយើងសពថ្ងៃជនទុច្ចរិតជនខិលខូចទៅហើយចិត្តបងប្រាស់ពុកដល់ចាត់ខ្លួនឯងម្ល៉េះហើយម្នាក់អើបដើម្បីស្វែងរលៀបទីសក្ការៈត្រូវខ្លួនដើម្បីអាត្មាឯងញោមបាទទៅដាក់ទៀតទទួលមួយទៀតបាញ់នេះយើងវិសុខឯនេះមិនថាតែព្រៃទេប្រហែលជាប្រុសខាងនេះមានផលបាក់បន្តិចអាក់រអួលញោមស្ដាប់ទូរស័ព្ទញោមស្ដាប់តាមទូរស័ព្ទចម្រើនពូញោមស្នាហើយខ្ញុំបងចាស់ឲ្យសូមជម្រាបសួរបងរកផងបាទជម្រាបសួរញោមបាត់វិសុខចោលសិនទៅញោមកង់ណាស្នាខ្លាហមឆាយទៅឆ្ងាយក៏បានដែរតោះញោមអ្នកប្រៃវិញមានអីចង់ជួបរួមសុំអញ្ជើញកណាសុំមានរបស់មកតិចអញ្ជើញញោមឡុងឆើតឡុងឆើតហើយឥឡូវបានស្ដាយថ្មីពីកម្រិតទៅឡុងឆើតហើយកណាស្នាបានពីគួយរត់នឹងហ្នឹងហើយញោមកណាខោថាគាត់នឹងគាត់កើតមកពីណាបានគាត់ឡេប្រមាណយើងយ៉ាងហ្នឹងហើយយើងក៏ស្រីម៉ែគាត់ក៏ស្រីដែរនេះម៉ែគាត់ណាខោដល់ហើយតាចាក់ហើយទៅបើនៅខ្វែងបែបទៅដល់ហ្មងបើនឹងស្ងល់ចឹងតែល្អហើយហាឡើងត្រាស្ដាប់ដែរគាត់ហើយហាឡើងណែបែបចាក់ហើយតែឡើងមកចូលមកលឹងលើមកហើយចុះគាត់នឹងកើតពីណាដែរកើតពីរឿងធ្វើកើតពីម៉ែលោកដែរហើយយើងរឿងសឹកតាមដូចម៉ែលោកដែរហើយគាត់និយាយចឹងលោកថាតែម៉ែលោកក៏លោកមិនខ្លាចដែរណាលោកថាម៉ែលោកមិនហ៊ាននឹងលោកផងឥឡូវណាហ៊ានលោកថាអញ្ចឹងអឺចឹងបានថាហើយបានកណាចេះថាអារម្មណ៍ពីព្រះអង្គណាបារម្ភអីរឿងការពីហ៎បងរត់មានយន់ចាំបានតាថាចង់ប្រគល់ចៅមួយមិនសាមណេរឡើងទេអត់បានមពលទុកហ្នឹងអញ្ចឹងចៃតាមណិតព្រះអង្គព្រះអង្គមនុស្សមណិតមកជន់ថែមអត់មករត់ទៅនៅខ្លួនឯងលំបាកផងមានកន្លែងណាដាក់ចៅមួយទៀតញោមអើយណិតព្រះអង្គបានគ្នាបានមួយទីទៅមួយខោជើងបានអូបើចៅរៀនទៅកុំឲ្យខាត់ពេលជាមួយអាត្មាឲ្យខំរៀនទៅតែមកជាមួយអាត្មាអាត្មារវល់តែដើរនោះខាត់តែពេលរៀននោះដើរយប់ដើរយប់ម្សិលដើរចិត្តដើរយប់ម្សិលដើរកាត់ទឹកលៀងមកបានចិត្តដល់វត្តបានរត់មកដល់ហើយចិត្តដល់វត្តទៅហើយនិយាយទៅហើយមកដល់ទឹកខ្ចក់ជើងនឹងខ្មៅជាងគេឲ្យទៅពេលភ្លៀងនឹងមកនោះវាទឹកនៅភ្នំពេញដូចថាជីអស់ទោះហើយអាត្មាភ័យត្រូវលូតលាស់ទៀតមើលទៅក្លាស៊ីមកលោកចៃថាម៉ែទាំងនឹងឆ្នាំហើយបានស្អីលោកចៅថាបានតែធំហិញធោះទៅបានបាញ់ទៅវិញទៅយើងតែអញ្ចឹងណែកណាប្រគិនទៅឲ្យអង្គចាស់ណែធ្វើជីវិតលោកចៅថាម៉េចជីវិតសួរលោកលើលោកឲ្យលោកទៅស្មាតតែ
និយាយទៅម៉ែតកន្លែងខ្លួនឯងក៏បាក់បែញោមអើយគ្រាន់តែគិតគិតថាដល់ថ្ងៃណាគេរោរឿងផងរងាយអត់ហ៊ានធានាណាហ៊ានទទួលណាទេញោមនិយាយមួយម៉ាត់ទៅបើញោមអាចទៅវត្តផ្សេងបានក៏តេកតងលោកទៅម៉ែសូមអព្យាស្រ័យដោយស្មោះបងម៉ែមានសិទ្ធិមានអីអញ្ចឹងម៉ែចេះតែស្រឡាញ់ការរៀនសូត្រសិក្សានឹងឯងហើយបើនៅទីនោះមានវត្តរៀនសូត្រញោមបញ្ជូនទៅវត្តទៅតាមខេត្តសិនទៅចាំលោកប្រឡងចប់បាក់ឌុបបល័យមកមករੋទីក្រុងទៅរੋស្កលអីណាត្រាបរំបងចាស់ហ្នឹងណាឯងលោកចាំថាប្រមាណស្អាងទៅបាទបរំថែមចៅមកថែមមួយទៀតអត់មានថែមទេអត់មានទៀតដល់ពេលបរំអញ្ចឹងថែមចៅឧទាហរណ៍ថាឡុងយ៉ាងថាធ្លាប់ថារੋបើឡានបុកលេងអត់មកដើរតែម្អងឯងទៅប្រហុកងប់តែមួយណាដល់ថែមចៅមកងប់បាន2នាទីបើទៅជាបន្ថែមជីវិត2មកទៀតបើថាលោកចាន់ថាចំណោះហើយអង្គចាំឃើញបាននឹងចៅកណាឃើញដឹកដៃចឹងរាល់ថ្ងៃអាត្មាតែម្ដងឯងមានបារម្ភអីទេចូលដល់ថតតាលោកបើឡានបុកថ្ងៃណាងប់ថ្ងៃនោះក៏ងប់ទៅវាអត់មានពាក់ព័ន្ធនឹងអ្នកតន្ត្រីនោះផងអើដូចលោកថាបើមានកំភ្លើងបាញ់ក្បាលតាចាបាញ់ក្បាលលោកអីបើដល់វេនអាត្មាបើលោកបាញ់ថ្ងៃណាងប់ថ្ងៃនោះទៅរត់តែតពួនអ្នកតន្ត្រីណាមួយអាត្មាវាអត់មាននិយាយទៅអត់មានជាពាក់លុយគេចង់និយាយចេះបាទបាទថាសុខបែបអត់ជាពាក់លុយគេអង្គចាំចង់ការចឹងស្នាស្ដាយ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 សម្លេងហ្មងតែឡើយញោមមានអីទៀតទេប៉ុណ្្នឹងហើយញោមណាប៉ុណ្្នឹងហើយអីណាកណាខ្លាំងគង់លឿនទេហ្នឹងហើយចម្រើនពូលីអើចម្រើនពូលីហើយទទួលម្នាក់ទៀតទៅចោះទទួលម្នាក់ហ្នឹងហើយចង់ក្រោយទៅចោះហើយទូអាកាសបង្រិតចាប់ផ្ដើមតទៀតចម្រើនពូខ្ញុំទៅបានទទួលចម្រើនពូបាញ់គុំលោកកូនកណាទៅកំពង់ស្ពឺខ្ញុំ3នាទីបានអស់យូរណាសុំជើញណាចិត្តណែលឺច្បាស់ទេបងលឺច្បាស់ទេខ្ញុំណាតែកណាចង់ទួតិចកូនទួត្រង់ថាតែកាលកណាធ្លាប់បានស្ដាប់ថាដែលព្រះអង្គតាមវិជាលោកបានប្រកាសជាសមាគមធម្មកថាណាសមាគមធម្មកថាហ្នឹងតែកាលឮសួរថាប្រកាសជាសមាគមធម្មកថាយ៉ាងไรព្រះអង្គតាមវិជាក៏លោកកត់ក្រុមខាងធម៌វិន័យហ្នឹងដែរហើយដល់ពេលឥឡូវហ្នឹងសមាគមហ្នឹងតើដូចថាតើយ៉ាងម៉េចទៅហើយមានគោលដៅទៅកន្លែងណាខ្លះគោលការណ៍អ្វីខ្លះបើសិនជាព្រះអង្គបានដឹងក៏សូមឲ្យជួយបកស្រាយផងសមាគមហ្នឹងកណាគិតថាចេះថាបើសិនជាមានសមាគមហ្នឹងមែនมันអាចឲ្យព្រះសង្ឃដែលនៅក្នុងដំណាក់សថាគតហ្នឹងយកព្រះធម៌យកអីដែរកម្មវិធីធម្មកថាហ្នឹងយកទៅទេសនាចេះតែលេងសើចណែมันមានប្រយោជន៍ទៅដល់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនោះតែឥឡូវនឹងចាំមើលយូរដែរហើយតែមិនដឹងថាម៉េចទេហើយអញ្ចឹងបើកូនបានដឹងឲ្យទៅឲ្យកូនបកស្រាយផងតើណែសមាគមធម្មកថានោះតើរីកចម្រើនបានប៉ុណ្ណាខ្លះហើយពួកនឹកឃើញថាសមាគមមួយមួយបើសិនជាបង្កើតវាអាចនឹងលុបបំបាត់អ្វីមួយបានអ្វីដែលខ្លួននៅក្នុងអីស្ថាប័នសាសនាហ្នឹងបើសិនជាមានបញ្ហាអីដែលមិនគួរគាត់បីគឺគួរថាអាចកែប្រែណែនាំឲ្យបានណាកូនចឹងកណាមានជំនល់តែប៉ុណ្្នឹងសូមស្វាគមន៍លាហើយនឹងសូមជម្រាបលាចម្រើនចម្រើនពូញោម
ចម្រើនពរឲ្យឈប់ទទួលឈប់ទទួលឲ្យឈប់ទទួលឲ្យទូឱកាសឲ្យបងរត់បានចូលរួមខ្លះហើយចង់អញ្ចេះលោកប្អូនរតនៈឃើញលោកប្អូនសរសេរមកបើលោកប្អូនអាចសរសេរលេខនៅនឹងមកកណាប្រកាសលេខនឹងឲ្យញោមនៅខាងប្រៃវែងមិញតាកតងព្រោះលោកប្អូនថាបើលោករៀនបល័យពុទ្ធកៈប្រាប់លោកឲ្យមកចាប់ឆ្នោតនៅបង្កកទៅលបងហ្នឹងហើយអញ្ចឹងលោកប្អូនប្រាប់លេខទៅបើថាមិនចាំញោមតាកតងទៅឲ្យញោមហ្នឹងហើយចាំប្រកាសលេខហើយញោមអាចតាកតងទៅលោកប្អូនអាចសរសេរលេខមកក៏បានដែរមានខមែនមួយគាត់ថាគឹមហាតនឹងគាត់ថាអញ្ចឹងយេតាកាលពីជាតិកន្លងទៅធ្លាប់បកឡងចន្ទាហ៊ីភរមឌូវ៉ាន់ឌឿននឹងលោកប្រមូលលុយផ្សេងផ្សេងទៅស្រុកឥណ្ឌាទៅស្រុកដតៃពេលនេះជាតិនេះត្រូវពួកនឹងបកបានវិញហើយអាចដែរព្រោះពេលដែលពួកចាប់មលោកកូនខ្លួនឯងលោកខ្លះទៅប្រាប់ថាមកពីកម្មរបស់ញោមឯងទេហើយបន្ថែមទៀតថាជាតិមុនមកពីកូននោះចាប់មលោកឪពុកឥឡូវនេះដល់វេនពួកនោះបោកវិញម្ដងអញ្ចឹងបើជាតិមុនមានតែពួកនោះបោកយេតាទេមើលតើតើឥឡូវបងបងធ្វើចំណាប់អារម្មណ៍ចុងក្រោយមានអីចាប់ចំណាប់អារម្មណ៍នៅពេលវេលាច្រើនខ្លួននេះតាមការគូបងសុំចេញអរគុណបងខ្ញុំកណាសូមឆ្លើយតបទៅនឹងសំណួររបស់គុណចាស់ម្នាក់ដែលការទេសនានៅពេលវេនសំមិញនេះដែរឡាយសំមិញហ្នឹងឃើញកមិនហ្នឹងបែរជាប្រសងទេគាត់ក៏មិនថាគាត់ព្រះអង្គទទួលយកម្បានទេដែលព្រះគុណនឹងរិះគុណព្រះអង្គឡងសង្ឃិនថាឡងសុភាពឡងសុភាពរឿងទិញឡានដូឡានរហូតជារៀងរាល់ឆ្នាំគាត់ទទួលយកម្បានទេរឿងហ្នឹងដឹងទទួលបានបាទព្រោះម្សិលមិញទេចិត្តឡងសុភាពនោះអាចទេចិត្តផ្ទះឡងសុភាពម្សិលមិញរឿងទទួលយកបានមិនបានរឿងពិចារណាបន្តិចតើឡងសុភាពបួសមកនឹងបួសដើម្បីអីបួសដើម្បីរកលុយដល់បួសដើម្បីរកស៊ីបួសដើម្បីរកលុយសម្រាប់ចិញ្ចឹមគ្រួសារឬបួសដើម្បីពុទ្ធសាសនាបើសិនបួសដើម្បីពុទ្ធសាសនាយកមេរៀនរបស់ពុទ្ធសាសនាមករៀនមកប្រាប់ដល់ប្រជាពលរដ្ឋរបៀបទៅតាឲ្យបានជាប្រយោជន៍នៅក្នុងសង្គមណារឿងអីដែលឡងសុភាពមានលុយទៅដូឡានគ្រប់មុខជារៀងរាល់ឆ្នាំបួសនេះបួសដើម្បីណាជាប្រយោជន៍ខ្លួនទេបួសដើម្បីលៀបសការៈទេបួសខ្ជិលរោស៊ីទេព្រោះថាឯក្នុងសង្គមរោស៊ីទៅមានខាតមានចំណេញធ្វើអាជីវកម្មច្បាស់ជាមានខាតមានចំណេញហើយលំបាកហើយហត់ទៀតដល់ពេលបួសមានអីរៀនទន្ទិញធัวបល័យឲ្យតែចាំទៅលោកយាយលោកតាណាទៅរៀនបល័យគាត់មិនចេះបល័យផងស្ដាប់នឹងធម៌មិនទេឲ្យតែឮតែធัวធัวលោកយាយលោកតាស្ដាប់ទេសនាញែកពីរឿងតែធัวចេះធัวចោះប្រទេសឥណ្ឌាចេះឥណ្ឌាទៅស្រុកព្រះចេះចាធ្លាក់លុយមកណាគេងប្រវាញ់លើកម្លាំងនេះឈាមលោកយាយលោកតាណាបួសអញ្ចឹងបួសបំលែងសាសនាហើយបួសដល់ខ្ជិលរោស៊ីទេបើសឹកបានសឹកទៅរឿងអញ្ចឹងហើយរឿងអីថាទទួលយកម្បានយ៉ាងម៉េចប្រសងណាមិនមែនតែធ្វើអាជីវកម្មលើ
ណាលើយកពុទ្ធសាសនាទៅធ្វើអាជីវកម្មណាឬឯងអីដែលថាអូកុចឡងឡងសុភាពនឹងបានលុយមកពីណារឿងដុល្លារជារៀងរាល់ឆ្នាំមិនលុយលោកយាយលោកតាគាត់ជឿណាអាយដលរបស់គាត់គេថាមិនអញ្ចឹងហើយអញ្ចឹងហើយបានជាលោកយាយលោកតាគេតម្លាក់ទិន្នន័យខុសខុសទៅគាត់ទទួលយកបានណាលោកយាយលោកតាខ្លះមិនដែលនឹងបានទាន់មានលុយខ្លួនឯងទៅទិញឡានជិះផងទៅទិញម៉ូតូផងកូនចាំទេកូនផ្ដល់ជារៀងរាល់ខែទេហើយយកលុយនឹងណាទៅជាមួយឡុងសុភាពធ្វើខូបកំណត់ពេលណាមានមុខគេធ្វើនឹងដើម្បីអីដើម្បីជាប្រយោជន៍របស់គេសោះគេទេសនាបោកយាយលោកតាលោកយាយលោកតាមិនដែរតាមដានមិនដែរមើលពីពុទ្ធវិន័យមើលអីទេហើយឲ្យតែគេថាមិនចឹងហើយនេះលោកយាយលោកតាពិចារណាមើលរឿងនឹងតិចតើពុទ្ធសាសនាតម្លៃរបស់ពុទ្ធសាសនានៅកន្លែងណាបើសិនជាមានប្រសង់បែបហ្នឹងនៅក្នុងសង្គមយើងពុទ្ធសាសនារលាយដោយសារលោកយាយលោកតាដែរចូលរួមជាមួយនឹងបកលខូចមិនមែនឲ្យតែបួសសិតតែជាមនុស្សល្អណាបើសិនជាបួសសិតតែមនុស្សល្អយកមនុស្សខូចខូចទៅបួសទៅក្លាយជាមនុស្សល្អអស់ហើយអញ្ចឹងហើយបានជាលោកយាយលោកតាមើលអត់ដឹងទេលោកយាយលោកតាផ្នែកអានណាគេបំគេខ្លែងខ្លួនធ្វើជាមនុស្សល្អថាគេនឹងមកជួយលោកយាយលោកតាហើយការពិតនឹងគេជាបិសាចសម្រាប់ចញ្ចក់ឈាមលោកយាយលោកតាសោះលោកយាយលោកតានៅមើលមិនឃើញនៅប្រសងបែបហ្នឹងដែលនៅក្នុងសង្គមសពថ្ងៃនេះច្រើនណាស់ដែលប្រសងដែលបួសមកដើម្បីលៀបសការៈទេមិនមែនបួសមកដើម្បីឲ្យពុទ្ធសាសនារីកចម្រើនណារៀនមេរៀនរបស់ពុទ្ធសាសនាមេរៀនរបស់ព្រះអង្គជាមេរៀនបែបទស្សនវិជ្ជាណាមានហេតុមានផលត្រឹមត្រូវមិនមែនជាមេរៀនបែបជំនឿធ្វើឲ្យលោកយាយលោកតាជឿណាជឿណាស្ដាប់ទៅណាធ្វើបុណ្យនេះបុណ្យនោះទៅកើតនេះកើតនោះចាំទេគ្មានទេដូចកាលពីថ្ងៃមុនមានប្រសងព្រះអង្គទេសនានៅខាងព្រៃវែងគេធ្វើបុណ្យចម្រើនប្រជជនបុណ្យហើយបុណ្យកតញ្ញូចឹងគាត់បុណ្យចម្រើនប្រជជននៅណាវិញខាងព្រៃវែងខ្ញុំកណាស្ដាប់ព្រះសង្ឃគាត់លោកទេសថាម៉េចថាមិនងាយទេមិនងាយតែណាបានធ្វើបុណ្យនឹងទេមានតែបុណ្យនឹងទេដែលធ្វើឲ្យយើងនឹងទៅកើតជាស្ដេចចាក់កើតទៅឋានព្រះអិនពេលលើទេសមករោងទៀតបុណ្យកឋិនលោកថាមានមនីយបានធ្វើមានមនីយអ្នកណាបានធ្វើបុណ្យនឹងទេមានតែបុណ្យនឹងទេដែលជួយណាបានបុណ្យច្រើនហើយជួយយើងកើតសច្ចៈជួយបុណ្យណាបុណ្យគ្រប់តែបុណ្យកើតសច្ចៈគ្រប់តែគ្នាទៅស្ដាច់ទៅសោយរៀននៅឯណាទៅចាក់ដល់ណាទៅចាក់ដល់ណាគ្រប់តែគ្នាឲ្យមើលហើយខ្ញុំកណាចូលរួមប៉ុណ្្នឹងចា
ណាអរគុណច្រើនបងចំពោះចំណាប់អារម្មណ៍បងថាប្រហែលជាចុងក្រោយទៅចុះព្រោះយើងនៅសល់ពេលប្រហែលជា10នាទីទៀតខ្ញុំកណ្ដាលស្មារតីភាពឆ្លាតឆ្លើយសំណួរញាតិញោមខ្លះទៅឬក៏បញ្ចប់នៅសេចក្តីខ្លះចម្រើនពោញាតិញោមនៅព្រៃវែងមិញញោមត្រៀមទូរស័ព្ទកត់លេខលោកប្អូនទៅហើយតាកតងទៅដើម្បីបានកន្លែងចៅរៀនថ្ងៃអ្វីដែលសំខាន់នៅពេលបច្ចុប្បន្នហ្នឹងគឺខ្ញុំត្រូវគិតថារៀនមិនមែនទៅដើរតាមគេតាមឯងទេដើរតាមអ្នកដតីអត់មានឆ្លងអីចំណេះដឹងអីទេទោះតែយើងយកចិត្តដាក់រៀនសូត្រហើយតម្រាំតែទៅជាផ្លូវការបានយ៉ាងហោចណាស់យើងរៀនចំណាយពេលជិត10ឆ្នាំចប់បាក់ឌុបហើយត្រូវបន្តយកឯកទេសយកជំនាញតទៅទៀតដើម្បីឲ្យគាត់អាចរស់នៅបានដោយខ្លួនឯងកំពឹងគេកំពឹងយាយម៉ៅយាយម៉ៅមិនបានជួយទេយាយម៉ៅរវល់ស៊ីជែកទេនឹងឲ្យលេខទូរស័ព្ទលោកប្អូនហូរតនៈលោកបានសរសេរមកហើយគឺ0885852256អត់មកអានដងទៀតញោមកត់ទួនអត់ទេនោះ0885852256ញោមតាក់ទងទៅលោកទៅដើម្បីឲ្យបានតាមដានដើម្បីឲ្យបានតំណែងតំណងចំពោះការរៀនសូត្រមកស្ដាយមានគេតាក់ទងគេសុំកូនសុំចៅឲ្យចេះចង់ដាក់មកជាមួយអាត្មាដាក់អត់ញោមថាអត់ទាំងមានកលែងរងឯងកលែងដល់សុខសានរបស់អាត្មាមាន2ទី1គឺក្រេមួយនៅវត្តសពើមាសបាំងជពោបាំងជពោរាល់តយប់ហ្នឹងឯងទី1នៅកលែងទី1ដល់សុខសានឯងមានជាងហាលមានអីដែរមិនអត់ទេហើយទាញជពោបាំងសឹងតែប៉ុណ្្នឹងទៅប៉ះយប់ណាក៏ចង់មុងទៅយប់ណាក៏ចង់ទៅហើយលោកណាទេទេសនាថ្ងៃមុនហ្នឹងថាខ្លាចងាប់សំបីតែមូសហ្នឹងមូសហ្នឹងក៏ក្រតមូសខាំមកខ្លាចងាប់ព្រោះតែខ្លាចងាប់ចង់ការពារជីវិតនឹងហើយបាននាំគ្នាដាក់មូសមិនទៅអញ្ចឹងអត់ដាក់មុងមែនទេមែនទេអានោះវាខ្លាចឈឺក្រុនតើតែក្រុនវាខាត់ពេលខាត់វាលៀនរូស៊ីមខាត់អស់លុយអស់កាក់ណាដល់ពេលទីកន្លែងចម្លែងកន្លែងសុខសាន្តទី2របស់អាត្មាតង់អាត្មាបើគិតពីកន្លែងទល់ខ្លួនកន្លងមកតែប៉ុណ្ណឹងទេតង់ឬកំរឹងទាំងតង់ទាំងរឹងទូទៅខាងអ្នកទឹកថាបងស្វាន់ធូទេសាឧបធម្មហើយតង់នឹងបោះឡើងលះហែកហើយទិញតែ10ដុល្លារទេនៅសរ៉ែននោះហើយតាមផ្លូវកាលពីខ្ញុំកណ្ដាលថាភាវសានៅប្រមូលបច្ច័យដើមទីពេលកន្ធិបុផារាល់សៅអាទិត្យម្ដាចូលយើងរៀននោះអញ្ចឹងតំណេសៅអាទិត្យអញ្ចឹងរាល់សៅអាទិត្យគឺល្ងាចថ្ងៃសុខចាញ់ទៅទាំងយប់ហើយម្ដុំផ្លូវជាតិលេខ3លេខ4លេខ6អីលេខ5ខ្លះអីហ្នឹងគឺចង់រឹងសឹងតាមផ្លូវរហូតអត់ទេជួយម៉ូតូអាកប់ហាមួយពីអ្នកកូនសិស្សរៀនជាមួយគ្នានៅបញ្ញាសាស្ត្រឲ្យតែតំណេទៅហើយតំណេទៅទៅអាកប់យើងដើរពីភ្នំពេញចាញ់ម៉ោង9អីជាម៉ោង8ចាញ់ពីសាលាម៉ោង3កន្លះដល់ដុំតកែវអីទេម៉ោង1ម៉ោង2អីនៅម្ដងនោះដល់ត្រឹមតកែវដល់ត្រាំកក់អីហ្នឹងជួយអាកប់យើងស្មើនឹងជិះកង់ដែរនោះអាកប់កញ្ចាមួយអញ្ចឹងហើយអត់បារម្ភខ្លាចបណ្ណាលួចបណ្ណាឆក់បណ្ណាប្លន់អីទេអាកប់នោះព្រោះថាបាទហើយយើងរត់តាមដែរលួចក៏រត់គាត់រត់រួចដែរប្រកបនោះអត់អូអាកប់នោះអត់ទៅមុខទេហើយលួចខកខ្លួនហ្នឹងហើយតទៅគេលួចផ្លាក់លេខបាត់ទៅលួចផ្លាក់លេខបាត់ទៅស្ដាយដែរឲ្យលួចគាត់ធ្វើវិញហើយផ្លាក់លេខហ្នឹងគាត់លួចយកទៅលក់អត់ចាយមិនដឹងទេណែលួចចេះរកកន្លែងលួចឃើញតើ
អញ្ចឹងកន្លែងទី2បងថ្មអញ្ចឹងញោមយកតណាទៅតណាថ្មសឹងតណងបានបោះតង់ដាក់តង់ដាក់រឿងដាក់អីអញ្ចឹងទៅដូចមកនេះមកកាន់រឿងតាមទៅអត់សូវអត់សូវបារម្ភអីប្រហែលអត់សូវនេះទេអាត្មានឹងកន្លែងណាអាត្មាចិត្តតែសឹងទៅបើអាត្មាអស់កម្លាំងខ្លាំងហើយហត់ខ្លាំងឬខ្វះកន្លែងស្រង់ទឹកស្រង់អីរោវត្តរោអីមិនឃើញរោផ្ទះស្នាក់អីខ្លះទៅអញ្ចឹងទៅហ្នឹងបើយើងមានថវិកាមានបច្ច័យមានអីណាងាកមកអ្វីដែលយើងបានលើកឡើងនៅរាត្រីនេះខ្ញុំកណ្ដាលអាត្មាភាពចង់ជាសរុបសេចក្តីអីដោយព្រះអង្គលងសភាពនៅចិត្តអីនេះខ្ញុំកណ្ដាលភាពក៏មិនដែលទៅនឹកនាថាចង់ទៅប៉ះពាល់លោកប៉ះពាល់អីទេប៉ុន្តែអ្វីដែលបង្រឹតលើកឡើងហ្នឹងគឺជាការពិតដែលយើងគួរតែគិតគួរតែពិចារណាយើងឧទាហរណ៍ថាដុល្លារដូចអីរាល់ឆ្នាំនេះបង្រឹតគាត់ធ្វើការបើនិយាយទៅការងារគាត់នៅក្នុងក្រសួងទៀតនៅក្រសួងការងារគាត់នឹងគាត់ធ្វើក្នុងក្រសួងហ្នឹងហ្មងប៉ុន្តែឡានគាត់ជិះតែអាប្រុសហ្នឹងចង់ឈឺហ្នឹងឈឺហើយឈឺឥឡូវឈឺអាណិតតើទៅណាក៏ទៅហើយផ្លៅរៀងយ៉ាប់បន្តិចបុកពឹងពឹងកលថ្ងៃទៅតកែវថ្ងៃមុនបុកដីដីវាក៏លុកអូវាផុកផងផងសឹងឲ្យយើងនឹងឡានទៀបហើយសឹងថាចុះជួយលើកទៅទៀតកន្លែងខ្លះរុញហើយទ្រាំនៅបានដល់ហ្នឹងប៉ុន្តែទោះបីយ៉ាងណាគាត់ក៏បានប្រឹងបានជួយឆ្លៀតពីការងារបានជួយយើងទៀតអត់បានអីទេញាតិញោមអត់បានអីទេម៉ែនិយាយឲ្យអស់យ៉ាងដូចទេសនា3ថ្ងៃជាប់3គ្រានេះយកតែមួយគ្រាទេយកតែមួយគ្រាដំបូងគឺនៅស្រុកព្រះស្ដេចអឺហ្នឹងហើយហ្នឹងហើយនៅស្រុកអូនៅស្រុកកញ្ចាយមីដល់ពេលម្សិលមិញព្រះស្ដេចក៏យើងមិនយកកំថាឡើយថាយើងទៅយកសំបីតើបានបច្ច័យប្រមាណក៏យើងមិនដឹងថាបានប្រមាណទេគ្រាន់តែទេចប់នៅភ្នាក់ងារមកទៅប្រាប់ចម្រើនពូលៀងញាតិញោមព្រោះយើងបានប្រាប់ពួកគាត់យើងប្រកាសពួកគាត់រាល់ថ្ងៃថាមិនមែនមកមិនមែនទៅទេសនាហ្នឹងមិនមែនទៅរលួយណាយើងទៅបញ្យល់ពជាពរត់ឲ្យយល់ដល់ពេលហ្នឹងយើងទៅបញ្យល់គាត់ឲ្យយល់រឿងអីយើងថាទៅយកលុយពីគាត់ហើយអត់ដឹងថាគាត់អស់បានប្រមាណអ្នកចូលរួមបានប្រមាណចាស់បនចូលប្រមាណដែរទៅសួរនំតែដូចល្ងាចមាញ់ទេនៅខាងហានជ័យឃុំនេះបងហានជ័យហ្នឹងឃុំហានជ័យហ្នឹងហ្នឹងហើយឃុំហានជ័យស្រុកកំពង់សៀមខេត្តកំពង់ចាមនេះអមអាចារ្យប្រកាសចប់អញ្ចឹងគាត់ប្រកាសចំនួនលុយអញ្ចឹងទៅយើងក៏មិនបានមានចិត្តថាយកអីទេហើយបើពេលយើងកំពុងតែរៀបចំអីដែលយើងដាក់ឡាយឲ្យដាក់ឡាយអីអត់មានសេវាទេយើងថតវីដេអូឥឡូវបង្ហោះចូលក្នុងเพจហើយគាត់ជ្រៀតធៀបយកមកដាក់ចូលក្នុងថងយាមយើងងាកទៅឃើញចឹងទៅជិតណោះថាអាត្មាអត់យកទេបច្ច័យនឹងអត់យកទេអញ្ចឹងដាក់ចូលរួមម្ចាស់នឹងបនគេវិញទៅព្រោះគាត់បនសពដល់បនសពគាត់ខ្វះខាតមែនទេណាខ្វះរហូតអ្នកខ្លះបនសពនឹងគាត់អត់ចង់ធ្វើទេតែអត់ថាបនគាត់អត់ចង់ធ្វើទេតែដល់បនសពអញ្ចឹងជិះមិនធ្វើមិនបានហើយដល់ពេលគាត់អត់លុយគាត់ចង់បានលោកទេសនាដល់ចង់បានលោកទេសនាត្រូវណាបើលេងលោកល្បីមកអងមកអងមកគ្រេសេវាមុនអី50ម៉ឺនអីតិចបំផុតមករៀល100អាហ្នឹង100ដុល្លារអីហ្នឹងសេវាគេអញ្ចឹងសេវាហេតុអីបានលោកទេសនាមានសេវាប្រហែលពួកអ្នករស់ស៊ីធម្មតាប្រហែលអីបើអ្នករស់ស៊ីមែននោះរងាយអ្នកទេសនាហ្នឹងគឺជាមុខរបរមួយដែលរកបានបំផុតកាលណាបើអ្នកទេសនាជាមុខរបរដែលរកបានហើយអញ្ចឹងមានអីខុសអំពីអ្នកបួសទាំង6យ៉ាងដែលខ្ញុំកណានថ្មភាពលើកឡើងនៅទីនេះមានទាំងអ្នកបួសដើម្បីរោគលុយដើម្បីសន្សំទ្រព្យអ្នកបួសខ្ជិលធ្វើការងារអញ្ចឹងមកទេសនាស្រួលអញ្ចឹងអ្វីដែលបងក៏លើកឡើងឃើញដែរឃើញញាតិញោមមើលតាមរូបភាពនឹងមើលចំណុចទី6ដែលថាបួសដើម្បីចាញ់ចាក់ភពឬបួសដើម្បីប្រណិប័តខ្លួនឲ្យរំដោះទុក្ខញាតិញោមទៅសម្លឹងមើលធម៌មគ្គធធម្មចារភិកច្រើននោះតើមានអ្នកណាធ្វើរឿងនឹងទេធម៌មគ្គធភិកច្រើនមានអ្នកណាធ្វើរឿងនឹងទេធម្មចារក៏អញ្ចឹងដែរញោម
ហេតុអីបើដឹងថាអ្នកបួសងាយនឹងប្រណិប័តរំដោះទុក្ខច្រើនជាងគេរំដោះទុក្ខលឿនជាងគេហេតុអីមកពួកគាត់ព្រមបួសពួកគាត់សុចិត្តកសក់ឲ្យតងល់ហើយដល់ទេសនាដល់អប់រំដួងច័ន្ទនេះដួងច័ន្ទនេះបួសសើចចាស់ហេតុអីបើសើចទៅវិញនៅតែដល់អប់រំគេអញ្ចឹងខណៈដែលខ្លួនឯងមិនដែលអប់រំខ្លួនឯងផងថាបួសនឹងរោគបានមិនបាច់ធ្វើអីទេហើយទៅរោតាមរបៀបធម្មចារនឹងរោគបានពួកនងឯណាដែលតែមានចិត្តចង់ប្រណិប័តនៅធัวរបស់ព្រះមេរៀនរបស់ព្រះសម្មាសម្ពុទ្ធនោះព្រះធัวនឹងគឺអត់មានចិត្តចង់ប្រណិប័តអីទេគឺអត់ទាល់តែសោះប៉ុន្តែសម្បុកមួយនឹងគឺជាសម្បុកដ៏សុខសានសម្រាប់ពួកអ្នកបោកនឹងឯងព្រោះអីអ្នកដែលនៅក្នុងសម្បុកទាំងឡាយគឺយេតានឹងគឺជាមនុស្សដែលងាយបោកឃើញណាគាត់ទៅញាតិញោមគឺសសាមអញមើលបើសិនណានៅជាក្រហស្ថទេសនាវាល្អជាងចឹងព្រះសម្មាសម្ពុទ្ធនៅពេលដែលព្រះអង្គត្រាស់ដឹងហើយមិនមិនសឹកទៅវិញទៅអញ្ចឹងមិនមិនសឹកទៅព្រះសិរីបុត្រមិនមិនសឹកទៅព្រះមោគ្គល្លានមិនមិនសឹកទៅទេសនាទៅហើយមានធម្មកថាល្បីទៀតដូចជាសុសាមណេរដូចជាស្អីនៅចំនួននោះមិនមិនសឹកទៅទេសនាទៅញាតិញោមមើលប៉ុណ្ណឹងមិនដឹងថារឿងលើកោកដូចបងរឹតគាត់ថាអញ្ចឹងឲ្យមើលពុទ្ធប្រវត្តិខ្លះឲ្យមើលមេរៀនពុទ្ធខ្លះមើលអត់ត្រូវអត់តើតែញាតិញោមយល់បានកន្លែងហ្នឹងថាទេមែនកម្មវិធីពោជ័យជីវិតលើកមកអញ្ចឹងវាត្រូវមែននៅតាមលំដាប់តាមលក្ខតាមផ្នែកហ្នឹងឯណាជាកិច្ចប្រណិប័តរបស់ពួកនោះឯណាជាកិច្ចប្រណិប័តរបស់ធម្មចារធម្មកថាមែនទេទៅធម្មចារហ្នឹងបើគាត់យល់ថាអ្នកបួសនឹងល្អគាត់មិននៅជាធម្មចារទេគាត់មកបួសអស់ហើយប៉ុន្តែនេះជាមើលប្រវត្តិពួកធម្មចារសឹងថា 90% ធម្មនន្តជាអ្នកបួសសឹកទៅធ្វើជាធម្មចារជាមុខរបររកស៊ីបានមានប្រពន្ធមានកូនមានឡានបើបងខ្លួនឯងបានទាំងអស់សុមនោនៅខាងសៀមរាបឯណោះដូចគ្នាបួសនៅលោកអប់រំគេជាមួយប៊ុនគឿននៅសៀមរាបនោះហើយប៊ុនគឿននេះលើថាបោតនៅកំពង់ចាមមិនមែនមិនដឹងទេអស់ប្រហែល $100,000 ទៀតនោះប្រហែលមហឹកមុននោះសឹកទៅទៀតទៅសហើយសុមនោនឹងនៅតែអប់រំគេតាមវិសុខអញ្ចឹងហើយទៅយកប្រពន្ធមិនម៉ាយទៅទៀតនៅលក់ស្បង់ចំពោះជិតវត្តស្វាយនោះថាថាអស់ហ្មងទៅខឹងតែទៅគិតទៅខ្លាចគេខឹងផងណាទៀតដួងច័ន្ទនេះថ្មីថ្មោបំផុតធំមែនទឹកដល់លបីគេនោះបួសនឹងសឹងចេះតិសាហើយសឹងទៅទៀតញាតញោមគ្រាន់តែរបៀបដែលបួសហើយនឹងសឹកកំណត់ដែលពួកអ្នករូស៊ីអ្នកបំផ្លាញមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទៅមើលទៅគំនិតឡុងចន្ទថាហើយនឹងហ៊ីបរមទៅបានហើយហ៊ីបរមថាបើបួសស្រួលនាំពូជរបស់អស់លោកឯងនឹងមកបួសមកថាឲ្យគេខ្លាំងដល់ពេលឡុងចន្ទថាលោកថាមិនសឹកទេបួសស្រួលលោកថាបួសមិនខ្លះទេបងថ្ងៃមុននោះបួសអីគេមិនសឹកមិនអីហើយចាំអូបួសហើយអត់សឹកសិនអីសឹកសិនប្រពន្ធបានកូន2សិនហើយចាំការប្រពន្ធបានកូន2ហើយអស់លុយនឹងរត់មកបួសទៀតហ្នឹងហើយហ្នឹងឡងចន្ទថាម្នាក់ថាបួសស្រួលម្នាក់ថាបួសយ៉ាប់ញាតញោមនោះសត្វតែធម៌មកទឹកធម៌អីលបៃបន់ញាតញោមស្ដាប់ទាន់ទេចិត្តទីភាសារបស់គេរស់ស៊ីបានដល់ពេលយើងនិយាយប្រាប់ទៅគាត់ទទួលបានយើងប្រាប់ថាទេសនាមិនមែនជាមុខរបររស់ស៊ីទេប៉ុន្តែជាការបញ្យល់នៅមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដល់ញាតញោមទាំងឡាយដល់ញាតញោមទាំងឡាយដល់ពពួកសត្វទាំងឡាយដើម្បីឲ្យគាត់យល់ហើយយកទៅប្រណិប័តបានទៅជាសេចក្តីសុខសេចក្តីចម្រើនរួចរំដោះចាកទុក្ខទៅទៀតប៉ុន្តែពួកគាត់មិនចង់កណារាល់ថ្ងៃគាត់ថាស្ដាប់បានបនលោកទេចប់ប្រមូលលុយឲ្យទៅលោកលោកទៅបាត់ទៅហើយលោកពេលតែបានតិចក៏ជេរប្រមាថយេតាខ្លះខ្លះទៅដូចញាតញោមកំពុងតែស្ដាប់ដឹងស្ដាប់ឮរាល់ថ្ងៃនោះមានអីលើសប៉ុណ្្នឹងញាតញោមពិចារណាមើល
បើញាតិញោមមិនអាចតាមទាន់មិនអាចចេះកត់សម្គាល់បុគ្គលខូចបុគ្គលល្អបុគ្គលអាក្រក់នៅក្នុងសង្គមរបៀបហ្នឹងណាបុគ្គលល្អឬក៏អ្នកប្រាជ្ញានឹងដាច់ពូជចាញ់ពីសង្គមហ្នឹងបុគ្គលល្អគឺនឹងដាច់ពូជពីសង្គមព្រោះអីអត់មានទីជ្រកទេញោមអត់មានកន្លែងឈរទេហេតុអីថាញាតិញោមទៅគ្រប់គ្រងតែបុគ្គលខូចហ្នឹងអញ្ចឹងបុគ្គលល្អគ្នាទៅជ្រកមិនណាអ្នកទៅជ្រកមិនបានគ្នាទៅរស់មិនបានមានទីមកបណាជ្រកបើនៅលើកោសោះយើងប្រាប់នឹងនៅលើកោសោះញោមឲ្យនៅលើកោសោះឃើញណានៅកដាលវាបួស6យ៉ាងដែលខ្ញុំកណ្ដាលថាភាពលើនៅបន្ទប់នេះហើយប៉ណ្ណឹងខ្ញុំស្ដាប់បានទៀតស្ដាប់បានមិនបានដឹងទេប៉ុន្តែពេលវេលាយើងគឺអស់ហើយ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 អញ្ចឹងជាចុងក្រោយគឺមានតែពាក្យថាក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពូលា